ตุนตะชุนสตีกรบในไงตีใบธนูชนำปีปอนมาเผยมุ่ยกับหลอมเอกแต่ดอมอุนชนาอภิบาลในขณะบาคายกับปุงจามบานสมรัชริบจอมสถาปนานไงตีบูนธนูประตัวเพลียมเพลียมสร้างซองวิมีนไอกริชตามรุมน้อมในวิมีนไอกริชในริชในผมปิ้งและเมียนตีตั้งในขนมภูมิผมมุ้ยสังกัดเวียนวงกรองกับปุงจามคายกับปุงจามจวบหนึ่งตะเลอ้อมตัวมุกหนึ่งวัชเชลัยกับปุงสามกับปุงจามพิเศษហើយការស្ថាបនាសាងសង់នេះបើតាមការលើកឡើងរបស់អាញាធិរខេតគឺដើម្បីរំលឹកខួបអនុស្សាវរីយ៍លើករាល់ឆ្នាំមានន័យថាឲ្យតែ9វិច្ឆិកាហើយក្រុងធ្វើនេះគឺឲ្យបានមុន9វិច្ឆិកាឆ្នាំ1000ឆ្នាំ2022មានន័យថារំលឹកខួប9វិច្ឆិកា2022ហ្នឹងគឺរៀបចំធ្វើនៅទីនេះផ្ទាល់តែម្ដងខណៈដែលឆ្នាំកន្លងទៅនេះ9វិច្ឆិកាឆ្នាំ2021នេះមិនមាននៅកន្លែងគ្រប់ពីប្រពៃពិធីចឹងហើយបានជាដល់បាខែសម្រាប់យកទីតាំងនឹងដើម្បីធ្វើវិមានឯករាជ្យឲ្យតាមលំនាំដើមដូចសពថ្ងៃហើយតាមជាងដែលកំពុងតែស្ថាបនាសាងសង់នេះថាវិមានឯករាជ្យដែលកំពុងតែស្ថាបនានេះគឺបានចាប់ដើមបុកគ្រឹះប្រើប្រាស់ហើយកំពុងតែឲ្យជាងបញ្ញាប់ធ្វើពលឿនការបុកគ្រឹះឲ្យចាប់ដើមជីកគ្រឹះសងខាងអ្នកក្រងដៃក្រងដៃអ្នកចាក់ពុំអីប្រើប្រាស់ហោហាយហើយដើម្បីពលឿននៃការសាងសង់នេះគឺអាជ្ញាធរបានពាត់លបងនឹងហើយសូមឲ្យជាបរតនៅក្រុងកំពង់ចាមក៏ដូចជាបណ្ដាលភូមិស្រុកខេត្តដតីទៀតដែលអញ្ជើញមកក្រុងកំពង់ចាមមេតាយុគយលគេថាផ្លូវវៀងដោយសារតែផ្លូវនឹងវាកោងហើយវាតូចចង្អៀតចឹងប្រយ័ត្នប្រយែងគ្រោះថ្នាក់ចរាចរណ៍ជាយថាហេតុពីព្រោះបើយើងអញ្ជើញពីវួមូលអ្នកនិពន្ធតាមអែបនឹងតលេអប់ហ្នឹងឈ្មោះទៅទួលនឹងវួមូល7មករា77មករាហ្នឹងគឺមានន័យថាឆ្លងកាត់នៅទីនេះហើយទីតាំងហ្នឹងកំពុងតែធ្វើរៀបចំឡើងដោយម៉ត់ចត់បំផុតពីអាជ្ញាធរខេត្តកំពង់ចាមហើយចំណាយថវិកាផ្ទាល់ពីអាជ្ញាធរខេត្តហើយការធ្វើនេះគឺតាមរចនាបថរបស់វិមានឯករាជ្យនៅរាជធានីភ្នំពេញផ្ទាល់តែម្ដងគឺថាមានកម្ពស់20ម៉ែត្រ5ជាន់ហើយក្បាលពុះនេះករាជក្នុងមួយជាន់នឹងមាន5គុណនឹង4ទឹះស្មើនឹង20ហើយសរុបទាំងអស់មានឯករាជ្យនេះគឺ100ហើយវិមានឯករាជ្យនេះធ្វើតាមរចនាបថនៅរាជធានីភ្នំពេញនឹងគឺរាជធានីភ្នំពេញវិមានឯករាជ្យនៅរាជធានីភ្នំពេញគឺរចនាបថតាំងពីឆ្នាំ1956ដល់ឆ្នាំ1958ហើយបញ្ចប់ការសាងសង់ឆ្នាំ1960និងសម្ពោធនៅថ្ងៃទី9វិច្ឆិកាឆ្នាំ1962ហើយស្ថាបត្យករនឹងដោយលោកវ៉ាន់មូនីវ៉ាន់ហើយវិស្វកររាជរដ្ឋាភិបាលអង់គ្លេសហើយវិស្វករសំណង់គឺក្រុមហ៊ុនឌូងុកអាញ់មកពីកម្ពុជាក្រោមហើយជាងចម្លាក់តាន់វ៉ាត់មកពីខេត្តបាត់ដំបងហើយដល់ទៅមកធ្វើនៅកំពង់ចាមគឺថាមិនបានអញ្ជើញវិស្វាបត្យករវិស្វករក៏ដូចជាក្រុមហ៊ុនក៏ដូចជាជាងចម្លាក់តាំងពីសម័យកសាងវិមានឯករាជ្យនៅរាជធានីភ្នំពេញនោះទេគឺជាងនៅក្នុងក្រុងកំពង់ចាមខេត្តកំពង់ចាមនេះផ្ទាល់តែម្ដងហើយអាជ្ញាធរខេត្តរំពឹងថានៅពេលដែលចប់នឹងຕົកជាទីសក្ការៈរំលឹកគុណដល់អតីតព្រះមហាវីរក្សត្រដែលលោកបូជាព្រះកាយទាំងជីវិតដើម្បីការពារជាតិមាតុភូមិរំដោះប្រទេសចេញពីអាណានិគមនិយមបារាំងហើយសមិទ្ធផលទាំងនេះគឺຕົកសម្រាប់កូនចៅជំនាន់ក្រោយនៅខេត្តកំពង់ចាមគោរពរាល់ថ្ងៃ9វិច្ឆិកាខ្ញុំបាទឆាំរឿង PNN ធ្វើស្គីរាយការណ៍ពីក្រុងកំពង់ចាមខេត្តកំពង់ចាម